ដើមឈើនៅឯភពអសរង្គដល់ពេលដែលទេវបុត្រទេពធីតាកើតឡើងពុបនៅនឹងហើយទៅក្រោមដើមឈើនឹងហើយទៅស្រូបយកធម្មពលរបស់ដើមឈើនឹងគឺត្រូវបានរលឹកជាតិនឹកឃើញអំពីរឿងហេតុដែលខ្លួនឯងបាត់បង់ឋានសួគ៌តើនៅបាត់ប្រៀបដូចជាខ្លួនឯងនឹងទៅសិក្សាអំពីប្រវត្តិសាស្ត្រណាយើងមើលប្រវត្តិសាស្ត្រអញ្ចឹងនៅពេលដែលខ្លួនឯងចូលទៅក្រោមដើមឈើនឹងក៏ដឹងរឿងរ៉ាវដូចខ្លួនឯងនឹងកើតយូរណាស់មកហើយតែធាតុពិតនឹងគឺឋានសួគ៌នឹងត្រូវបានបាត់បង់នឹងតាំងពីមិនដឹងថាចំនួនកັບណានោះទេក៏ប៉ុន្តែបន្ទាប់ពីខ្លួនឯងទៅមើលនឹងគឺរលឹកឃើញថាដែលខ្លួនឯងនៅឋានសួគ៌ហ្នឹងខ្លួនឯងត្រូវបានបាត់បង់ទឹកដីធ្វើឲ្យដូនតារបស់ខ្លួនឯងត្រូវបានគេកវែងមកពីលើឋានសួគ៌ហ្នឹងអញ្ចឹងក៏ចាប់ដើមកោតនៅសេចក្តីឈឺចាប់ចង់ដឹកនាំទ័ពទៅច្បាំងអ្នកអសុរៈហ្នឹងចង់ដឹកនាំទ័ពទៅច្បាំងតាវត្តឹងដែលមានទេវវត្តមុន33ប៉ុន្តែឥឡូវមិនមែនតែ33ណាគឺប្រងព្រាតតែគ្រាន់តែស្ដាច់របស់គេនៅតែ33ដែរទេអញ្ចឹងធ្វើឲ្យខ្លួនហ្នឹងចង់និយាយថាស្រឡាញ់ទឹកដីហួងហែងតែធាតុពិនខ្លួនឯងទៅតែកើតទៅទេវវត្តថ្ងៃមុនទេទៅតែម្សិលមិញឬតែទៅតែមិញទេអូខេបាទឥឡូវនេះខ្ញុំនឹងមកនិយាយអំពីវិធីនៅក្នុងការកើតទៅជាមារបន្តបាទមារាធិរាជណាកើតទៅជាស្ដេចមារឬក៏កើតទៅជាទេវវត្តមារអញ្ចឹងនៅក្នុងពេលនេះខ្ញុំនឹងមកនិយាយអំពីរឿងវិធីនៅក្នុងការកើតមារអូខេបាទយើងចង់ខ្លាយទៅជាមារឬមិនចង់អត់សំខាន់នោះទេតែបើសិនជាយើងធ្វើរឿងទាំង5ចំណុចហ្នឹងយើងមានឱកាសកើតទៅជាមារបានហើយក៏ប៉ុន្តែសូមបញ្ជាក់សិនថាទី1ត្រូវតែមានបុណ្យសិនអូខេបាទបានកើតជាមានកើតជាទេវបុត្រមារបានទី1យើងត្រូវធ្វើបុណ្យបើយើងអត់ធ្វើបុណ្យទេយើងអត់មានឱកាសកើតទៅជាទេវបុត្រមារបាននោះទេតើនេះបាទក៏ប៉ុន្តែធ្វើបុណ្យហើយចុះហេតុអ្វីបានកើតទៅជាទេវបុត្រមារហើយសួរទៅទេវបុត្រមារធ្លាក់រួចអូធ្លាក់ងាយមែនតើដូចជាខ្ញុំលើករឿងមួយកាលពីសម័យមុនព្រះមហាមោគលានរបស់យើងធ្លាប់លើណោះព្រះមហាមោគលានគឺជាកម្ពូលលើវិខទាំងឡាយផ្នែកខាងមានរិទ្ធអភិញាកម្ពូលលើវិខទាំងឡាយតែម្ដងក៏ប៉ុន្តែលោកធ្លាប់បានកើតទៅជាទុស្សីមារកាលពីជំនាន់សម័យព្រះពុទ្ធកកសន្ធោហើយលោកធ្លាប់បានន័យថាចូលទៅក្នុងរូបកូនក្មេងម្នាក់គប់ក្បាលព្រះថេរៈទៅបែកក្បាលព្រះអរហន្តណាបែកក្បាលព្រះអរហន្តហើយទីបំផុតក៏ត្រូវប្រធរណីស្រូបធ្លាក់ទៅអវជ័យមហានរោអញ្ចឹងសម្រួលសួរថាសាវករបស់ព្រះសម្មាសម្ពុទ្ធសាមណគោតមនេះកាលពីមុនធ្លាប់ធ្វើជាទេវបុត្រមារបានធ្លាក់ទៅមហានរោធ្លាប់សាងបារមីមកបានន័យថាលោកគិតនៅក្នុងចិត្តមិនដឹងថាប្រមាណអសង្ខ័យនោះទេលោកលន់វាចាក៏មិនដឹងថាប្រមាណអសង្ខ័យមកដែរក៏ប៉ុន្តែក្នុងកំឡុងពេលដែលលោកលន់វាចាហើយប្រកាសប្រាប់ដល់មនុស្សនិងទេវតារួមទាំងប្រកាសទៅដល់ប្រាប់ចង់និយាយចំពោះមុខព្រះសម្មាសម្ពុទ្ធហើយចុះអនុវត្តធ្វើណាគឺមួយអសង្ខ័យមួយសែនកັບតនេះបាទមួយអសង្ខ័យមួយសែនកັບធ្វើបុណ្យហ្នឹងគឺបុណ្យហ្នឹងមហាសាលរួចទៅហើយក៏ប៉ុន្តែលោកត្រូវបានធ្លាក់ទៅអវជ័យមហានរោនៅក្នុងផែនដីយើងហ្នឹងផែនដីយើងបច្ចុប្បន្នហ្នឹងក៏ប៉ុន្តែព្រះសម្មាសម្ពុទ្ធអង្គមុនតនេះបាទអញ្ចឹងបានន័យថាអគ្គសាវកដែលត្រៀមនឹងបានត្រាស់ដឹងនៅក្នុងយុគសម័យព្រះសម្មាសម្ពុទ្ធសាមណគោតមទៅហើយក៏ប៉ុន្តែនៅក្នុងយុគសម័យព្រះពុទ្ធអង្គមុនធ្លាក់ទៅមហានរោអវជ័យណាគឺបធរណីស្រូបតែម្ដងពីទេវបុត្រជាន់ទី5ទេវវត្តដែលទៀតជាទេវតានៅជាន់ទី5ធ្លាក់ទៅមហានរោអញ្ចឹងបានន័យថាទី1ត្រូវមានបុណ្យអូខេយើងមានបុណ្យទេបើយើងមានបុណ្យអូខេអាយើងឆ្លងផុតកងពាន់ទី1ក៏ប៉ុន្តែសំណួរសួរថាហេតុអ្វីបានជាមានបុណ្យហើយមានឱកាសកើតទៅជាមារបានតើនេះបាទអ្នកដែលមិនកើតទៅជាមារនៅក្នុងអត្ថកថាបញ្ជាក់ថាលុះត្រាតែព្រះពោធិសត្វទទួលការព្យាករคล้ายទៅជានិយតពោធិសត្វសិនคล้ายទៅជានិយតពោធិសត្វនៅក្នុងអត្ថកថាបញ្ជាក់អញ្ចឹងណាបានន័យថា18ប្រការដែលមិនកើតទៅជាដែលពោធិសត្វព្យាករឲ្យមិនកើតនោះគឺមាន18ប្រការក៏ប៉ុន្តែមួយនៅក្នុងចំណោមនោះគឺមិនកើតទៅជាទេវបុត្រមារក៏ប៉ុន្តែនៅក្នុងសភៅអនាគតទូសវងសភៅអនាគតពុទ្ធវងណា10ព្រះអង្គមេរាធិរាជនេះមេរាធិរាជនឹងបានត្រាស់ជាព្រះពុទ្ធដែរឃើញទេអញ្ចឹងបានន័យថាតម្រាពេលខ្លះទៅវារៀងបច្ច្រាស់បដ ாய் គ្នាអញ្ចឹងយើងគ្រាន់តែស្ដាប់កំសាន្តបានហើយយើងក៏មកយកអ្វីជាទីតាំងក៏ប៉ុន្តែសូមឲ្យយើងយកចំណុចមួយថាបើសិនជាយើងមានរឿងបានន័យថាយើងមានចិត្តទាំងអស់នេះយើងមានចិត្តទាំងអស់នេះយើងមានឱកាសកើតជាមារយើងក៏មកយកថាអឺខ្ញុំត្រូវតែជឿទៅលើអត្ថកថាខ្ញុំខ្លាចទៅជានិយតពោធិសត្វហើយមិនប្រកបទេដូចស្អីគ្រាន់ថាតម្រាយើងសិក្សាដើម្បីអីបាទដើម្បីឲ្យយើងនេះមានទិសដៅកុំធ្វើបែបហ្នឹងបើព្រោះវាគឺជា
ផ្លូវដែលយើងមានទោះមែនទេក៏ប៉ុន្តែបើសិនយើងធ្វើរឿងទាំងអស់ហ្នឹងពេលខ្លះមានឱកាសកើតទៅជាមារបានប៉ុន្តែគាត់ថាមារាធិរាជដែលផ្ចាញ់ព្រះសម្មាសម្ពុទ្ធហ្នឹងធ្វើបាត់ទៅលោកផ្ចាញ់ក៏ប៉ុន្តែក៏ប៉ុន្តែលោកអត់តន់បានធ្វើកម្មធ្ងន់ទេណាបញ្ជាក់ថាលោកអត់តន់បានធ្វើកម្មធ្ងន់ដល់ថ្នាក់ដូចទុស្សីមារដូចជាអតីតព្រះមហាមោគលាននោះទេព្រះមហាមោគលានហ្នឹងលោកធ្វើកម្មធ្ងន់រហូតដល់គប់ក្បាលព្រះថេរៈបែកក្បាលហូរឈាមម្លេះអញ្ចឹងលោកក៏ត្រូវបធរណីស្រូបបានផែនដីស្រូបណាធ្លាក់ទៅអវជ័យមហានរៈអញ្ចឹងព្រះមហាមោគលានបុណ្យមហាសាលហើយរហូតដល់ផែនដីយើងហ្នឹងហើយផែនដីដែលលោកនឹងបានត្រាស់ជាបាទនេះថាជាអក្យសាវកទៅហើយណាចុះសំដួលសួរថាយើងរាល់ថ្ងៃនេះយើងជឿជាក់កម្រិតណាថាយើងមានបុណ្យហើយយើងមិនកើតទៅជាមារមែនទេអញ្ចឹងទី1យើងមានបុណ្យអញ្ចឹងបើយើងប្រឹងធ្វើបុណ្យហើយមានឱកាសកើតជាមីមានឥឡូវយើងមានបុណ្យយើងដឹងណាគាត់ថាឲ្យទៅសេថាទី1គឺដាក់ខ្វែងនឹងកន្លែងនឹងមួយថាមានបុណ្យបើយើងអត់មានបុណ្យទេអត់កើតជាមីបានទេដាក់ផ្កាយកន្លែងនឹងមួយអូខេឥឡូវខ្ញុំនិយាយអំពីទី1គឺហួងហែងហួងហែងយើងមានឱកាសកើតជាមីបានហួងហែងហ្នឹងហួងហែងតាំងពីមនុស្សសត្វទេវតាតនឯបានរឿងព្រះអិនរឿងព្រះអិនហ្នឹងដែលជាមគ្គមេនុបទៅឯងមគ្គមេនុបហ្នឹងបន្ទាប់ពីមានមិត្តសម្លាញ់ទាំង32អ្នករួមទាំងអស់ហ្នឹង33អ្នកហើយ33អ្នកពីរឡើងទៅជាទេវបុត្រទៅឯងបន្ទាប់មកទៀតក៏បានទៅចាប់កវែងពួកទេវតាចាស់ចាស់ដែលនៅតាវតឹងចាស់ចាស់ហ្នឹងដែលជាទេវតាផឹកទឹកសូរ៉ាហ្នឹងចាប់កវែងធ្លាក់មកពីលើឋានសួគ៌ទៅឯងដល់ពេលធ្លាក់មកពីលើឋានសួគ៌នៅពេលនោះដោយទេវតាចាស់ចាស់បានថាទេវតាសម្រាប់គ្នាគឺអត់ស្លាប់នោះទេតោះនៅបាទសម្រាប់គ្នាអត់ស្លាប់នោះទេបានថាទេវតាសម្រាប់គ្នាអត់ស្លាប់នោះទេប៉ុន្តែច្បាំងគ្នាតោះនៅបាទច្បាំងគ្នាដណ្ដើមគ្នាប៉ុន្តែសម្រាប់គ្នាអត់ស្លាប់នោះទេតែសម្រាប់ធ្វើអីវិញប៉ុន្តែសម្រាប់ដើម្បីចង់បានដែនដីអញ្ចឹងនៅក្នុងវគ្គវងនៅយូរហើយតាំងពីមិនដឹងថាផែនដីនឹងកើតនៅសម័យណានោះទេតាំងពីពេលវេលាដែលអត់មានព្រះពុទ្ធត្រាស់ដឹងបានន័យថាព្រះពុទ្ធអង្គធវងក៏អត់មានណាតាំងពីព្រះសម្មាសម្ពុទ្ធអង្គបឋមធវងបំផុតក៏អត់មានរហូតពេលវេលាកន្លងទៅព្រះសម្មាសម្ពុទ្ធត្រាស់ដឹងដោយដីខ្សាច់ទៅហើយភពនឹងគឺវានៅតែមានតាំងនៅរហូតដល់ពេលបច្ចុប្បន្ននឹងឥឡូវខ្ញុំនឹងនិយាយដើមធវងបន្តិចរឿងនេះរឿងនឹងវាស្ដាប់នៅដោយនិទានក៏ប៉ុន្តែមានព្រះសម្មាសម្ពុទ្ធសំដែងដែរមានច្រើនចំណុចដែរសូម្បីតែមានសម័យមួយហ្នឹងមានបរិសម្នាក់អង្គុយមើលអង្គុយគិតមើលខ្លួនឯងគិតអំពីរឿងលោកអង្គុយមើលយូរយូរទៅឃើញកងតបហ្នឹងសពហោះរត់ចូលទៅក្នុងផ្កាឈូកដល់ពេលទៅគិតថាខ្លួនឯងឈួតហើយខ្លួនឯងឈួតដល់ពេលទៅប្រាប់គេទៅគ្រប់គ្នាគេថាម្នាក់ហ្នឹងឈួតហើយអ្នកឯងជាគិតលេលើឈួតតែដល់ពេលហើយព្រះសម្មាពុទ្ធក៏បានត្រាស់ថាបរិសម្នាក់ហ្នឹងអត់ឈួតទេក៏ប៉ុន្តែឯងសារតែគិតពីរឿងដែលវាលើសពីវិស័យប៉ុន្តែវាជាការពិតនោះគឺកងតបរបស់ពួកអសុរៈហ្នឹងច្បាំងចាញ់ទៅចូលទៅតាមផ្កាឈូកគេមាននៅក្នុងបៃដកដែរស្ដាប់មើលទៅដូចរឿងនិទានហ្នឹងមែនទេអូខេឥឡូវខ្ញុំនឹងនិយាយរឿងដំណាលតវងបន្តិចបាទដែលជាហេតុពេលដែលព្រះប្រអិនកើតទៅជាប្រអិនតវងអត់ទាន់មានប្រអិននោះទេឋានសួគ៌ក៏អត់ទាន់មានឈ្មោះថាតាវតឹងដែរបន្ទាប់ពីមិត្តសម្លាញ់របស់មគ្គមេនុបឡើងទៅ33អ្នកហ្នឹងក៏បានចាប់កវែងពួកទេវតាអង្គចាស់ចាស់ហ្នឹងធ្លាក់មកពីលើដល់នេះថាទម្លាក់ចូលពីលើឋានសួគ៌ទៅប៉ុន្តែដោយសារតែពួកទាំងអស់ហ្នឹងមានបុណ្យខ្លះដែរក៏ធ្លាក់ទៅទើនៅក្រោមភ្នំព្រះសុនេរុនៅទើហ្នឹងក៏មានភពមួយឈ្មោះថាភពអសុរៈឬយើងហៅថាភពអសលដូចយើងទៅសេថាកណ្ដុលតែប៉ុតជាថាកណ្ដុរៈទៅឯងកណ្ដុរៈប៉ុន្តែយើងទៅអានថាកណ្ដុលឬក៏ខ្នុលអីយ៉ាងទៅយើងវាប្រកបអានេះវាទៅជាលយើងទៅជាអសលភពអសលឬភពអសុរៈភពអសុរៈបានន័យថាមកពីភពថាមិនផឹកស្រាតែប៉ុតឈ្មោះគេល្អនោះទេហើយភពហ្នឹងមានដើមឈើមួយឈ្មោះថាដើមចិត្តបាលីឬហៅថាដើមបាតលីដើមបាតលីហ្នឹងគឺជាដើមឈើទឹកមួយអាចយើងស្ដាប់មើលទៅមិនដឹងថាដើមឈើនឹងវាកើតដោយវិធីណាមិនដឹងថាព្រះជាម្ចាស់ណាអ្នកសាងលោកណាក៏ប៉ុន្តែវាកើតពិតមែនអញ្ចឹងបើសិនយើងស្ដាប់មើលទៅគេថាព្រះជាម្ចាស់សាងលោកឯងយើងជាស្ដាប់ខ្លឹមសារទៅតែនៅក្នុងពុទ្ធសាសនានិយាយថាធម្មជាតិធម៌ទេតែព្រះសម្មាពុទ្ធអត់ដែរបានត្រាស់សម្ដែងថាភពនឹងកើតដោយធម្មជាតិទេវគ្គវងណាគ្រាន់តែថាកាប់នឹងវាកើតមកដោយបច្ច័យដោយអីអញ្ចឹងទៅក៏ប៉ុន្តែមិនមែនថាកើតព្រោះធម្មជាតិទេធម្មជាតិមកថាយើងសម្ដែងក្រោយនោះទេគ្រាន់តែព្រះអង្គសម្ដែងអំពីបឋមហេតុធវងហ្នឹងអត់ព្រះអង្គអត់បានសម្ដែងច្បាស់ទេតែបើសិនខ្ញុំអាននៅក្នុងសភុបឋមូនសភុហ្នឹងมันមាននៅក្នុងអត្ថកថាបច្ចៈទេប៉ុន្តែគ្រាន់តែថាស្ដាប់មើលទៅគឺវាទំនងដែរយើងស្ដាប់ប្រៀបដូចជាអ្នកដែលសាងលោកធវងហ្នឹងដើម្បីឲ្យមានមារអញ្ចឹងពេលហ្នឹងកើតមានដើមឈើមួយឈ្មោះថាដើមចិត្តបាលីដើមឈើហ្នឹងនៅពេលដែល
ទេវបុត្រទាំងឡាយទេវបុត្រទេពធីតាទាំងឡាយចូលទៅក្រោមដើមឈើហ្នឹងណាដើមឈើហ្នឹងគឺជាដើមឈើទឹបមួយដូចជាមួយនឹងដើមឈើនៅឯតាវតឹងដែរនៅតាវតឹងវាមានដើមឈើហ្នឹងពេលដែលទេវបុត្រទេពធីតាគេរលឹកចិត្តទៅក្រោមដើមឈើហ្នឹងគឺរលឹកអំពីបុណ្យកុសលទាំងឡាយធ្វើឲ្យគេរំភើបក៏ប៉ុន្តែដើមឈើហ្នឹងវាមានដើមឈើនៅឯដែលភពអសុរៈហ្នឹងដើមឈើនៅឯភពអសុរៈដល់ពេលដែលទេវបុត្រទេពធីតាកើតឡើងពុបនៅហ្នឹងហើយទៅក្រោមដើមឈើហ្នឹងហើយទៅស្រូបយកធម្មពលរបស់ដើមឈើហ្នឹងគឺត្រូវបានរលឹកជាតិនឹកឃើញអំពីរឿងហេតុដែលខ្លួនឯងបាត់បង់ឋានសួគ៌តើអ្នកបាទប្រៀបដូចជាខ្លួនឯងហ្នឹងទៅសិក្សាអំពីប្រវត្តិសាស្ត្រណាយើងមើលប្រវត្តិសាស្ត្រអញ្ចឹងនៅពេលដែលខ្លួនឯងចូលទៅក្រោមដើមឈើហ្នឹងក៏ដឹងរឿងរ៉ាវដូចខ្លួនឯងហ្នឹងកើតយូរណាស់មកហើយតែធាតុពិតហ្នឹងគឺឋានសួគ៌ហ្នឹងត្រូវបានបាត់បង់ហ្នឹងតាំងពីមិនដឹងថាចំនួនកាប់ណានោះទេក៏ប៉ុន្តែបន្ទាប់ពីខ្លួនឯងទៅមើលហ្នឹងគឺរលឹកឃើញថាដែលខ្លួនឯងនៅឋានសួគ៌ហ្នឹងខ្លួនឯងត្រូវបានបាត់បង់ទឹកដីធ្វើឲ្យដូនតារបស់ខ្លួនឯងត្រូវបានគេកវែងមកពីលើឋានសួគ៌ហ្នឹងអញ្ចឹងក៏ចាប់ដើមកោតនៅសេចក្តីឈឺចាប់ចង់ដឹកនាំទ័ពទៅច្បាំងអ្នកអសុរៈហ្នឹងចង់ដឹកនាំទ័ពទៅច្បាំងតាវតឹងដែលមានទេវវត្តមុន33ប៉ុន្តែឥឡូវមិនមែនតែ33ណាគឺប្រងព្រាតតែគ្រាន់តែស្ដាច់របស់គេនៅតែ33ដែរឯងអញ្ចឹងធ្វើឲ្យខ្លួនហ្នឹងចង់និយាយថាស្រឡាញ់ទឹកដីហួងហែងតែធាតុពិនខ្លួនឯងទើបតែកើតទេវវត្តថ្ងៃមុនទេទើបតែម្សិលមិញឬតែទើបតែមិញមិញទេប៉ុន្តែដល់ពេលទៅមើលហើយឃើញប្រវត្តិសាស្ត្រអីតែខ្លួនឯងកោតនៅសេចក្តីឈឺចាប់ហ្នឹងអញ្ចឹងអាសេចក្តីហួងហែងហ្នឹងកើតឡើងខ្ញុំទៅសេពីវគ្គដំបូងណាចាំបាននេះនេះអាសេចក្តីហួងហែងទឹកដីហ្នឹងកើតដើមកើតឡើងអញ្ចឹងនៅពេលដែលសេចក្តីហួងហែងកើតឡើងយើងដឹងណាចូលចាប់ដើមហួងហែងគឺហួងហែងទឹកដីហួងហែងឋានសួគ៌ណាហួងហែងឋានសួគ៌ប៉ុន្តែគ្រាន់តែយើងនិយាយថាដែនដីណាដែនដីដូចគ្នាណាដែនដីអញ្ចឹងសំណួរសួរថាហេតុអ្វីបានជាមានទេវវត្តទៅកើតនៅហ្នឹងគឺឧបនិស្ស័យកាលពីមុនក៏ជាអ្នកហួងហែងដែរអូខេបាទអញ្ចឹងទី1គឺកើតជាអំពីសេចក្តីហួងហែងរឿងដែនដីរឿងរបស់ទ្រពស្អីក៏ដោយប៉ុន្តែគ្រាន់តែថាភាកច្រើនទេវបុត្រនៅភពអសរៈហ្នឹងកើតចេញអំពីសេចក្តីហួងហែងដូចស្អីពីមុនកើតជាមនុស្សណាពីមុនកើតជាមនុស្សហ្នឹងខ្លួនកើតនៅជាមនុស្សប៉ុន្តែត្រូវបានគេដណ្ដើមទឹកដីឬក៏ពេលខ្លះអានប្រវត្តិសាស្ត្រនេះអានប្រវត្តិសាស្ត្រដូចទៅអីសំទោសដូចជាមួយនឹងទេវតាដែលទៅក្រោមដើមចិត្តបាលីហ្នឹងណាដល់ពេលពីមុនហ្នឹងគឺអានប្រវត្តិសាស្ត្រទៅពីមុនឥឡូវពីមុនជាមនុស្សណាខ្ញុំនិយាយជាមនុស្សសិនអូខេពីមុនគឺជាមនុស្សដែលចូលចិត្តសិក្សាប្រវត្តិសាស្ត្រទៅកើតនៅសេចក្តីឈឺចាប់អញ្ចឹងដល់ពេលសិក្សាប្រវត្តិសាស្ត្រទៅគឺមានការឈ្លានពានពីតំបន់នេះជនជាតិនេះប្រទេសនោះហ្នឹងទៅអញ្ចឹងនៅពេលដែលខ្លួនឯងតែពិតខ្លួនឯងទើបតែកើត20ឆ្នាំ30ឆ្នាំមុនអីទេអាទឹកដីហ្នឹងវាកន្លងទៅរាប់រយរាប់ពាន់ឆ្នាំហើយអញ្ចឹងប៉ុន្តែដល់ពេលសិក្សាអំពីប្រវត្តិសាស្ត្រទៅកើតនៅសេចក្តីឈឺចាប់អញ្ចឹងនៅពេលដែលកើតនៅសេចក្តីឈឺចាប់សេចក្តីហួងហែងថាដីនឹងជារបស់អញតំបន់នឹងជារបស់អញតំបន់ប្រទេសអញជាតិអញអីចឹងណាអញ្ចឹងនៅពេលដែលអាសេចក្តីហួងហែងនៅតំបន់នឹងកើតឡើងធ្វើម៉េចបាទសេចក្តីឈឺចាប់នឹងកើតឡើងអាហ្នឹងគឺជាឧបនិស្ស័យមួយកើតចេញអំពីសេចក្តីហួងហែងតំបន់ទឹកដីនឹងបើសិនប៉ុន្តែបញ្ជាក់ថាគាត់ត្រូវមានប៉ុនអូខេបាទអញ្ចឹងគាត់ប្រឹងធ្វើប៉ុនឧទាហរណ៍ឥឡូវគាត់ប្រឹងធ្វើប៉ុនប្រឹងធ្វើប៉ុនអញ្ចឹងបើសិនគាត់ប្រឹងធ្វើប៉ុនប៉ុន្តែអមជាមួយចិត្តដែលគាត់នៅជាប់ជំពាក់ជាមួយនឹងប្រវត្តិសាស្ត្រជាមួយដែនដីយើងហើយពុបស្វ័យប្រវត្តិបាទគាត់នឹងកើតនៅក្នុងទេវតាភពអសុរៈតើនេះបាទឬបើសិនជាគាត់មិនកើតនៅក្នុងទេវតានៅភពអសុរៈទេគាត់កើតទៅជាទេវតាជាន់ណាក៏ដោយក៏ប៉ុន្តែគាត់នឹងមានឧបនិស្ស័យត្រូវរើគ្នាជាមួយនឹងទេវតានៅភពអសុរៈតើនេះបាទអញ្ចឹងទេវតានៅភពអសុរៈទៅចាប់ដើមទៅញុះញង់ដូចខ្ញុំនិយាយពីរឿងទុស្សីមារអញ្ចឹងអញ្ចឹងទុស្សីមារកើតនៅជាន់ទី5ឯងអត់បានកើតនៅភពអសុរៈឯងសួរថាហេតុអីបានជាកើតទៅជាមារដែរមារាធិរេកើតនៅជាន់ទី6ទេប៉ុន្តែសួរថាហេតុអ្វីបានជាកើតទៅជាមារកើតអត់បានកើតអត់បានរលឹកចិត្តនៅភពអសុរៈផងគឺទេវតានៅភពអសុរៈហ្នឹងទៅញុះញង់ទៅនិយាយទៅរកទេវតាយើងដឹងហើយតាមសំទោសតាមធម្មតាកាលណាតែទេវតាក៏គេមានឧបនិស្ស័យត្រូវរើគ្នាដែរអញ្ចឹងនៅពេលណាប្រឹងធ្វើបុណ្យទៅកើតទៅជាទេវតាណាមួយមានទេវតានៅភពអសរៈហ្នឹងគេដែលទៅរលឹកជាតិទៅបាត់បង់ដែនដីគេទៅនិយាយញុះញង់ហ៎អញ្ចឹងនៅពេលណាដែលស្រឡាញ់ទឹកដីស្រឡាញ់ជាតិអំណាចគេទៅនិយាយវាអមជាមួយនឹងអាសេចក្តីទាំងអស់នេះចិត្តរបស់យើងណានេះអាអមជាមួយគ្នានេះខ្ញុំស្ទន់ហ៎បាទអមជាមួយនឹងនេះទៅគេទៅញុះញង់រឿងទាំងរ៉ាវទាំង5ហ្នឹង
អមជាមួយថាអូលោកគឺមានរិទ្ធអំណាចមានអីយ៉ាងទៅអញ្ចឹងលោកឃើញថាបើសិនជាមានអ្នកណាប្រឹងធ្វើបុណ្យធ្វើអីគេច្បាស់ជាមកដណ្ដើមអំណាចរបស់លោកហើយអញ្ចឹងបានតែទេវតាគេញុះញង់គ្នាដែរទេវតាមកពិភពអសរៈគេញុះញង់ទៅធ្វើកើតអាសេចក្ដីចង់ឈ្នះហ្នឹងអត់ចង់ឲ្យអ្នកណាមួយមានអំណាចលើខ្លួនក៏ចាប់ដើមអ្នកណាធ្វើបុណ្យចាប់ដើមរារាំងដល់ពេលមានព្រះសម្មាសម្ពុទ្ធត្រាស់ដឹងទៅពុបមនុស្សធ្វើបុណ្យទៅទៅទេវតានៅច្រើនក៏ចាប់ដើមទៅពូនទៅញុះញង់តែពិតទេវតានៅឯភពអាស្រ័ងទៅញុះញង់ដល់អីទេវតាគ្រប់ជាន់ថ្នាក់អញ្ចឹងប៉ុន្តែគេទៅរកឧបនិស្ស័យបើសិនជាយើងឧបនិស្ស័យដូចគ្នាមិនដែរបានគឺនឹងត្រូវរើគ្នាតនេះបានអញ្ចឹងទេវតានៅភពអាស្រ័ងគេចាប់ដើមទៅញុះញង់ទៅនិយាយដើម្បីប៉ុន្តែគាត់ថាដូចបញ្ជាក់ថាយើងធ្វើបុណ្យដល់ពេលយើងធ្វើបុណ្យហើយដល់ពេលត្រូវរើគ្នាពុបអាសេចក្តីធានអំណាចហ្នឹងគេចាប់ដើមកើតមាននៅពេលដែលចាប់ដើមកើតមានចក្តីហួងហាយហ្នឹងចាប់ដើមខ្លាយទៅជាអ្នករៀបរៀងដោយស្វ័យប្រវត្តិតោះនេះបាទអាហ្នឹងគឺចំណុចទី1ក៏ប៉ុន្តែបើសិនគាត់អត់មានប៉ុនធ្វើម៉េចទៅគាត់អត់មានប៉ុនគឺគាត់អត់មានឱកាសកើតជាទេវតាទេនេះក៏បើគាត់អត់មានប៉ុនគាត់កើតជាណាទៅណាបាទអញ្ចឹងបើសិនឥឡូវយើងនិយាយអំពីកន្លែងហួងហែកហ្នឹង3ចំណុចសិនទី1ទី1ខ្វះប៉ុនខ្វះប៉ុនទៅណាបាទយើងអត់និយាយអំពីមានបាបទៅធ្លាក់នរោណាខ្វះប៉ុនកើតជាសត្វដេរិឆានសត្វដេរិឆានឥឡូវយើងនិយាយអំពីសត្វដេរិឆានសិនសត្វដេរិឆានឥឡូវយើងមកមើលថាសត្វដេរិឆានណាខ្លះដែលហួងហែងជាមួយនឹងតំបន់របស់ខ្លួនបាទសុខចិត្តចង់និយាយថាឲ្យតែអ្នកណាមកក្បែរសុខចិត្តទៅចង់និយាយថាមិនខ្លាចញញើតណាទៅខំទៅសុខចិត្តសម្លាប់ខ្លួនពាក់លីជីវិតដើម្បីឲ្យតែសម្លាប់អ្នកនឹងចង់និយាយថាឲ្យតែទៅបៀតបៀនគេបានណាអ្នកណាបាទដូចជាសត្វសម្បោចកដៀងក្រងអីហ្នឹងគឺសុខចិត្តកដាច់អីហ្នឹងឃើញឲ្យតែយើងទៅក្បែរសុខចិត្តខំដាច់ក្បាលចោលគឺពាក់លីជីវិតដើម្បីអីដើម្បីទឹកដីរបស់ខ្លួនការពារអីគេបានការពារផ្លូវរបស់ខ្លួនការពារដបោករបស់ខ្លួនដូចកដាកដាច់ហ្នឹងគឺការពារដូចស្អីដូចសារជាប់អបនិស័យហួងហែងដែនដីរបស់ខ្លួនអញ្ចឹងបើខ្វះបុណ្យកើតជាសត្វដេរិឆានក៏នៅទៅហួងហែងដែរតនេះបាទទី1ទី2កើតពីមនុស្សមនុស្សនៅពេលណាដែលកើតជាមនុស្សគឺជាអ្នកដែលស្រឡាញ់ស្នេហាជាតិពាក់លីជីវិតដូចគ្នាដើម្បីទឹកដីដើម្បីប្រទេសជាតិដូចគ្នាតោះនេះបាទវាអត់មានអីខុសនោះទេព្រោះអីគឺជារឿងរ៉ាវបឋមជនក៏ប៉ុន្តែការទីជាអីបាទគឺជាកងទ័ពសុខចិត្តសម្លាប់ឲ្យទៅបានសម្លាប់ពួកសឹកសត្រូវតោះនេះបាទជឿជាអាចនឹងការទីជាទាហានការទីជាអ្នកអីចឹងទៅបន្តមកទៀតទី3យើងដឹងណាគឺទេវតានេះពេលដែលមានបុណ្យទេវតានៅភពអសរៈអញ្ចឹងទេវតាមីតោះនេះបាទមីហួងហែងតោះនេះអញ្ចឹងនៅក្នុងចក្រវាលហ្នឹងវាត្រូវតែអញ្ចឹងតោះនេះបាទយើងអត់អាចទៅជ្រើសរើសអ្វីផ្សេងបាននោះទេអញ្ចឹងហើយបានជាព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់សម្ដែងរួមសេចក្ដីថាសង្ខារធរទាំងឡាយណាបើសិនជាឲ្យរួមបធរទាំង 84,000 បធរមកខាន់នេះ 84,000 នេះឲ្យរួមថាយកតន័យតែមួយអីគេគឺការមិនជាប់ជំពាក់បាទតោះនេះបាទគឺការប្រឡែងចោលទាំងគឺការមិនជាប់ជំពាក់ធរទាំងឡាយគឺមិនជាប់ជំពាក់តែបើយើងជាប់ជំពាក់យើងត្រូវទទួលផលទាំងអស់ហ្នឹង